ៃ20មិថុនាឆ្នាំ77លីអូនរានីទៅធ្វើសង្គ្រាមម៉ោង9រាត្រីកាត់ព្រៃរនីមទឹកភ្នែកលីឈាមក្នុងនាមជន់ក្បត់លីហើយមាតុភូមិដែរខ្ញុំស្នេហាឆ្លងដែនសីមាចន្ទរុនធុតកងថ្មទន្លួងត្បូងខ្មុំមេមត់ណាយទុកស្រីប្តីប្រត់ប្រវត្តិអាទិត្យឈាមអ្នកចំបាំងប្រឆាំងអង្គការប្រណាំងសេឃ្លាវខ្លាបដញ្ញាយកជ័យថ្ងៃពីខែធ្នូឆ្នាំ78តបជំនួយពេញព្រៃភាំងក្តីផ្ទួនផ្ទួនព្រីពតក្អែកខ្មៅត្រូវខ្សែយីមរណា7មករាឆ្នាំ79ជួបជុំញាតិមិត្តម៉ែឪតាដូនយីជួបប្រពន្ធប្អូនកូនមិនស្គាល់ពុកចំបាំងប្រឆាំងអង្គការប្រណាំងសេឃ្លាវខ្លាបដញ្ញាយកជ័យថ្ងៃពីខែធ្នូឆ្នាំ78តបជំនួយពេញព្រៃភាំងក្តីផ្ទួនផ្ទួនព្រីពតក្អែកខ្មៅត្រូវខ្សែយីមរណា7មករាឆ្នាំ79ជួបជុំញាតិមិត្តម៉ែឪតាដូនយីជួបប្រពន្ធប្អូនកូនមិនស្គាល់ពុក